ឆ្នាំដែលកម្ពូលរាសីឡើងខ្លាំងជាបន្តទៀតនៅចុងខែមីនាសូមអបអរសាទរដល់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវបងប្អូនណាបាទអ្នកដែលកើតឆ្នាំឆ្លូវលេខសំណាងលេខ178ពណ៌សំណាងពណ៌ផ្កាឈូកបងប្អូនកូនក្មួយអ្នកដែលកើតនៅឆ្នាំឆ្លូវសូមបងប្អូនខមមិននៅលេខសំណាងគឺលេខ178ពណ៌សំណាងគឺពណ៌ផ្កាឈូកអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីចាប់ផ្ដើមឡើងខ្លាំងនៅចុងខែមីនានេះពោលគឺចាប់ពីថ្ងៃទី23ខែមីនារហូតដល់ថ្ងៃទី31ខែមីនាអ្នកដែលកើតឆ្នាំឆ្លូវរាសីឡើងខ្លាំងអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំឆ្លូវយើងរីករាយយើងសប្បាយចិត្តហើយយើងអបអរសាទរខ្លួនឯងបាទដើម្បីទទួលនៅលាភសំណាងនៅពេលខាងមុខចឹងនៅក្នុងរយៈពេល2 3ខែចុងក្រោយនេះអ្នកដែលកើតឆ្នាំឆ្លូវបងប្អូនបានឃើញហើយបាទតាំងពីចូលមកដល់ឆ្នាំ2026មកភ្លាមអ្នកដែលកើតឆ្នាំឆ្លូវសឹងដាច់ខ្យល់បងប្អូនណាបាទសឹងដាច់ខ្យល់បើថាដាច់ខ្យល់ទៅវាលែងបានស្ដាប់លោកគ្រូមហាជុំហើយវាសឹងតែដាច់ខ្យល់ហើយវាចិត្តងាប់បងប្អូនណាបាទកិច្ចការងាររកស៊ីចំនួនជួញដូរអ្នកកើតឆ្នាំឆ្លូវគឺបរាជ័យទាំងអស់ហើយជីវិតអ្នកកើតឆ្នាំឆ្លូវបងប្អូនកូនក្មួយត្រូវចងចាំថាអ្វីក៏ដោយឲ្យតែក្តីរំពឹងអ្វីក៏ដោយឲ្យតែជាក្តីបំណងមិនដែលបានជោគជ័យទេឲ្យតែរំពឹងឲ្យតែបំណងមិនដែលបានជោគជ័យបរាជ័យទាំងអស់មិនថារឿងតូចរឿងធំទេអញ្ចឹងខ្ញុំសូមជម្រាបដល់អ្នកដែលកើតឆ្នាំឆ្លូវទាំងអស់គឺថាធ្វើអ្វីក៏ដោយមិនបាច់រំពឹងទេមិនបាច់ប៉ងទេប្រឹងឲ្យអស់ផលិតភាពឲ្យបានប្រហែលយកប៉ុណ្ណឹងបាទក្មេងសម័យឥឡូវគេថាធ្វើអីតមាន master plan ធ្វើអ្វីតមានការរៀបចំទុកគិតទុកជាមុនក្រងជាមុនណា master plan ហ្នឹងបងប្អូនត្រឹមត្រូវហើយបើអ្នកកើតឆ្នាំឆ្លូវមាន master plan លាយទាំងអស់មិនរឿងអីទៅវត្តក៏បរាជ័យក៏លោកនិយាយរហូតដែរឃើញទេថាអញទៅវត្តអញរៀបចំទៅឲ្យវាសបាយឲ្យវារីករាយថតប្រឡប់ឲ្យគេមើលចុងក្រោយបរាជ័យហ្នឹងហើយជីវិតអ្នកកើតឆ្នាំឆ្លូវហើយអ្នកដែលកើតឆ្នាំឆ្លូវបងប្អូនមកជីវិតតិចថាមានគេមកតសើថាអូហែងកើតឆ្នាំឆ្លូវហែងល្អណាហែងលះបង់ដើម្បីក្រុមគ្រួសារណាអត់អាលីងបាទអត់ទេមកជីវិតអ្នកកើតឆ្នាំឆ្លូវធ្វើត្រូវបើមានអាណាមើលឃើញអត់មានអាណាមើលឃើញទេប៉ុន្តែបើអត់ខុសផងណាអាអ្នកកើតឆ្នាំឆ្លូវក៏គេថាយើងខុសដែរចឹងមកជីវិតអ្នកកើតឆ្នាំឆ្លូវបងប្អូនកូនក្មួយធ្វើល្អគេមើលមិនឃើញទេប៉ុន្តែបើអត់ខុសក៏គេថាខុសដែរហើយមកជីវិតអ្នកកើតឆ្នាំឆ្លូវលែងចង់បានអីទាំងអស់រាល់ថ្ងៃហ្នឹងបាទសុំតែម្យ៉ាងគត់គឺសុំយុត្តិធម៌អ្នកកើតឆ្នាំឆ្លូវមកជីវិតនេះអត់មានប្រាថ្នាចង់បានអីទេសុំតែម្យ៉ាងគត់គឺសុំយុត្តិធម៌យុត្តិធម៌យ៉ាងម៉េចពេលអញធ្វើត្រូវមើលឃើញផងអ្នកដែលកើតឆ្នាំឆ្លូវបងប្អូនណាពេលធ្វើត្រូវគឺគ្មានអាណាមើលឃើញទេមកជីវិតហ្នឹងប៉ុន្តែបើអត់ខុសផងក៏គេថាយើងខុសដែរជីវិតអ្នកកើតឆ្នាំឆ្លូវហ្នឹងបាទវាចុកចាប់ពេកជួបរឿងអយុត្តិធម៌ច្រើនពេកបាទឈឺចាប់ឈឺចាប់ខ្លាំងជាទីបំផុតពេលដែលយើងខំប្រឹងធ្វើល្អអស់ពីចិត្តពីកាយហើយត្រូវបានគេមើលរំលងហើយត្រូវបានគេមិនផ្ដល់យុត្តិធម៌ឲ្យយើងហើយត្រូវបានគេជិះជាន់យើងបន្ថែមទៀតយើងឈឺចុកចាប់ណាស់បងប្អូនកូនក្មួយអ្នកកើតឆ្នាំឆ្លូវបាទពេលដែលយើងត្រូវការជំនួយពេលដែលយើងត្រូវការការលួងលោមពេលដែលយើងត្រូវការការលើកទឹកចិត្តពីអ្នកដទៃគឺអត់មានវត្តមានអ្នកណាមួយមកលួងលោមយើងទេបាទឮតែសំឡេងមួយគត់គឺឯងមិនកើតអត់កំណើតអូហែងវាអន់ជាងអ្នកនេះហែងវាអន់ជាងអ្នកនោះអូហែងវាមិនល្អដូចគេពីក្មេងនៅជាមួយម៉ែម៉ែដៀលហែងចាញ់កូនគេកូនគេល្អណាស់កូនគេអញ្ចេះមួយអញ្ចេះមួយអញ្ចេះមួយហែងវាមិនដូចកូនគេអដល់ពេលធំឡើងនៅជាមួយបងប្អូនបងប្អូនដៀលហែងវាអត់កំណើតវាចាញ់គេចេះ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 ដល់ពេលមានប្រពន្ធដល់ពេលមានប្តីប្តីដៀលទេណែឯងវាចាញ់ប្រពន្ធគេនោះប្រពន្ធគេល្អណាស់ចេញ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 ហែងវាចាញ់ប្តីគេប្តីគេចេញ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 ថាមកជីវិតគេយកអាឆ្នាំឆ្លូវទៅប្រៀបធៀបជាមួយគេរហូតហើយមិនមែនប្រៀបធៀបមិនមែនប្រៀបធៀបល្អណាគឺប្រៀបធៀបអាក្រក់ប្រៀបធៀបឲ្យយើងនឹងវាបាក់ទឹកចិត្តលើសដើមអញ្ចឹងបានថាមកជីវិតអ្នកកើតឆ្នាំឆ្លូវអង្គុយដកដង្ហើមក៏ខុសដេកចិត្តងាប់ក៏ខុសអត់មានណាមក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 គិតគេអត់ដែរសរសើរទេកុំសង្ឃឹមបាទហើយពីអ្នកកើតឆ្នាំឆ្លូវបើមកគ្រួសារមានអ្នកកើតឆ្នាំឆ្លូវតែមួយគ្រួសារហ្នឹងគឺល្អហ្មងព្រោះអ្នកកើតឆ្នាំឆ្លូវគឺមិនមែនមនុស្សអាត្មានិយមទេគឺមនុស្សជួយយកអាសាគេគឺជាមនុស្សដែលលះបង់ដើម្បីគេគ្រប់បែបយ៉ាងបើខ្លួនឯងមានមួយស្ទូចបងប្អូនមកពូជឲ្យឡើងទំនំឡើងទ្រើងទាំងអស់ចុងក្រោយគេឡើងទ្រើងបានហើយគេដេកមកខំក្បាលយើងទៀតអូជីវិតនេះឈឺចុកចាប់ណាស់។ មួយជីវិតសឹងតែគ្មានអ្នកណាជួបរឿងអយុត្តិធម៌ជាងអ្នកកើតឆ្នាំឆ្លូវទេបងប្អូនប៉ុន្តែអ្នកដែលកើតឆ្នាំឆ្លូវទាំងអស់នេះនៅតែញញឹមប៉ុន្តែមិនមែនគ្នាសប្បាយចិត្តគ្នាចិត្តឈួតហើយប៉ុន្តែវាមិនដឹងនិយាយថ្លាថ្លៃវាចាសាសាប្រាប់ទៅពីណាចឹងអ្នកដែលកើតឆ្នាំឆ្លូវចាប់ពីថ្ងៃល្មមហើយបងប្អូនឈប់ជួយគេទៅហាឈប់ខ្វល់ទៅគិតទៅពីខ្លួនឯងទៅបើឥឡូវមិនអីទេមិនខ្វល់ពីវិណាទេរាសីចាប់ដើមឡើងនេះដាច់បាយមួយរយៈហើយបរាជ័យមួយរយៈហើយអត់លុយមួយរយៈហើយចឹងនៅចុងខែមីនានេះគឺអ្នកដែលកើតឆ្នាំឆ្លូវរាសីចាប់ដើមឡើងលេខចាប់ដើមបើកចឹងអ្នកដែលកើតឆ្នាំឆ្លូវរាសីល្អហើយចង់សម្រេចកិច្ចការងារអីចង់ធ្វើរឿងអីគឺធ្វើឲ្យរួចកុំទុកណាទុកអត់បានទេតែទុកគឺខាតពេលហើយឥឡូវនេះគឺត្រូវតែធ្វើឲ្យហើយត្រូវតែចាប់ផ្ដើមឲ្យហើយអ្នកដែលកើតឆ្នាំឆ្លូវចឹងបើយើងចាប់ផ្ដើមឲ្យហើយធ្វើឲ្យហើយចំពេលរាសីយើងឡើងណាគឺអ្វីគឺយើងបានល្អគ្រប់បែបយ៉ាងហើយអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវលោកអ្នករាសីល្អហើយចាប់ពីថ្ងៃទី23ដល់ថ្ងៃទី20ដល់ថ្ងៃទី31ខែមីនាបាទរាសីឡើងខាងធ្វើអ្វីក៏បានកាក់កបអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវសូម comment លេខសំណាងគឺលេខ178បាទ178លេខសំណាងអ្នកកើតឆ្នាំឆ្លូវចំណែកឯពណ៌សំណាងលោកអ្នកពណ៌ផ្កាឈូកអញ្ចឹងលោកអ្នកមួយរយៈចុងក្រោយនេះចុងខែ3នេះគួរតែពាក់ពណ៌ផ្កាឈូកឲ្យបានច្រើនលោកអ្នកនឹងទទួលបានលៀបសំណាងហើយអ្នកដែលកើតឆ្នាំឆ្លូវទាំងអស់ដូចខ្ញុំបានជម្រាបជូនអញ្ចឹងបញ្ហាលុយកាក់រាសីធ្លាក់ដុនដាបសម្បើមណាស់ក្នុងរយៈពេលចុងក្រោយនេះអញ្ចឹងដើម្បីចង់ឲ្យរាសីឡើងដើម្បីចង់ឲ្យមានលុយឲ្យដោះស្រាយបំណុលបានជោគជ័យខ្ញុំណែនាំឲ្យបងប្អូនអ្នកដែលកើតឆ្នាំឆ្លូវជាវនៅប្រភេទខ្សែដៃស្រូបលុយដោះបំណុលបាទនេះគឺជាប្រភេទខ្សែដៃស្រូបលុយដោះបំណុលដែលធ្វើឡើងត្រឹមត្រូវតាមក្បួនបុរាណហុងស៊ុយរាប់ពាន់ឆ្នាំមកហើយអញ្ចឹងយើងធ្វើឡើងតាមក្បួនបុរាណហុងស៊ុយរាប់ពាន់ឆ្នាំហើយដើម្បីយើងរៀបចំខ្សែដៃនេះតាមក្បួននេះយកទៅជូនដល់បងប្អូនអ្នកដែលកើតឆ្នាំឆ្លូវឲ្យគាត់ពាក់ហើយរាសីគាត់ឡើងគាត់ពាក់ហើយរាសីគាត់ល្អគាត់ពាក់ហើយគាត់នឹងទទួលបានលៀបសំណាងលុយចូលហើយនឹងដោះបំណុលអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវស្រូបលុយដោះបំណុលអញ្ចឹងបងប្អូនគួរតែជាវនៅខ្សែដៃនេះពាក់សម្រាប់អ្នកកើតឆ្នាំឆ្លូវអ្នកណាខ្លះរលុយអត់បានធ្វើអីក៏អត់បានកាក់កបលៀបជ័យខុយធ្វើអីអត់ជោគជ័យអ្នកណាខ្លះដែលអត់មានលុយសងបំណុលណាជាវនៅខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់ហើយនឹងមានលៀបពាក់ហើយនឹងមានសំណាងពាក់ហើយនឹងហេងណាខ្សែដៃស្រូបលុយដោះបំណុលឬមួយយើងហៅថាខ្សែដៃទេវតាទ្របខ្សែដៃទេវតាទ្របអញ្ចឹងខ្សែដៃទេវតាទ្របនេះបងប្អូនអាចជាវយកទៅពាក់បានបាទយើងមាននៅយ័ន្តស័ក្តិសិទ្ធយ័ន្តស័ក្តិសិទ្ធនេះគេហៅយ័ន្តទេវតាទ្របយ័ន្តទេវតាទ្របនេះគឺជាយ័ន្តស័ក្តិសិទ្ធដែលយើងពាក់ជាមួយខ្សែដៃនេះស្រូបលុយដោះបំណុលយ័ន្តទេវតាទ្របនេះយកដាក់ជាប់នឹងខ្លួននឹងមានលៀបមានជ័យហូរចូលចឹងខ្សែដៃស្រូបលុយដោះបំណុលឬខ្សែដៃទេវតាទ្របនេះបងប្អូនជាវយកទៅពាក់បងប្អូននឹងហេងបងប្អូននឹងកាក់កបបាទចឹងជាវយកទៅពាក់ទៅយើងនឹងហេងនឹងកាក់កបខ្លាំងហើយចឹងសូមជូនពរដល់លោកអ្នកទាំងអស់ឲ្យហេងខ្លាំងឲ្យកាក់កបខ្លាំងឲ្យទទួលបានលៀបជ័យខ្លាំងជាទីបំផុតចឹងអ្នកដែលកើតឆ្នាំឆ្លូវរាសីឡើងពីថ្ងៃទី23រហូតដល់ថ្ងៃ31ខែមីនា comment នៅលេខសំណាងគឺលេខ178ចំណែកពណ៌សំណាងគឺពណ៌ផ្កាឈូក។